6ខែដំបូងកម្ពុជាមហាសន្ធិបច្ចេកវិទ្យា9រូបកាប់ដោយជាង220ពាន់លានដុល្លារស្រាស្រទុនជួបជុំបានយូរតាំងពីដើមឆ្នាំ2024រហូតមកទល់ពេលបច្ចុប្បន្ននេះក្រុមមហាសន្ធិដែលបានរកស៊ីនៅលើវិស័យបច្ចេកវិទ្យាកំពុងសបាយកាប់លុយច្រើនក្រាស់ក្រែលបន្ទាប់ពីបច្ចេកវិទ្យាបញ្ញាសិប្បនិម្មិតហៅកាត់ថា AI ទទួលបានការគាំទ្រខ្លាំងនិងស្មានមិនដល់យោងតាមការចុះផ្សាយពីសារព័ត៌មាន Bloomberg Billionaire Index បានបង្ហាញថាមហាសន្ធិចំនួន9រូបដែលរកស៊ីនៅលើវិស័យបច្ចេកវិទ្យាបានកាប់លុយប្រហែល 226.4 ពាន់លានដុល្លារក្នុងនោះមេធំក្រុមហ៊ុន Nvidia មហាសន្ធិ Jensen Huang គឺជាបុគ្គលម្នាក់ដែលកាន់ទ្រព្យសម្បត្តិបានច្រើនបំផុតប្រមាណ62ពាន់លានដុល្លារដែលធ្វើឲ្យទ្រព្យសម្បត្តិសរុបរបស់លោកមានកំណើនរហូតដល់106ពាន់លានដុល្លារចំណែកឯស្ថាបនិកក្រុមហ៊ុន Meta Platform គឺមហាសន្ធិ Mark Zuckerberg កាន់លុយច្រើនបំផុតទី2ប្រហែល47ពាន់លានដុល្លារស្របពេលស្ថាបនិកក្រុមហ៊ុន Amazon មហាសន្ធិ Jeff Bezos កាប់លុយបានប្រមាណ30ពាន់លានដុល្លារស្រាស្រទុនជួបជុំបានយូរ